យើងទៅមើលអំពីការវិវត្តនៃគម្រោងព្រែកជីកហ្វូណនតេជោដែលនៅថ្ងៃនេះឧបនាយករដ្ឋមន្ត្រីសុនចន្ទថុលដែលជាអនុប្រធានទី1នៃក្រមប្រឹក្សាអភិវឌ្ឍកម្ពុជាបានដឹកនាំនៅគណៈប្រតិភូអញ្ជើញមកពីអន្តរក្រសួងជីកទូកពិនិត្យមើលតម្រាយផ្លូវទឹកព្រែកជីកហ្វូណនតេជោនេះនៅក្នុងភូមិសាស្ត្រខេត្តកណ្ដាលនិងខេត្តតាកែវបេសកកម្មឥឡូវនេះកំពុងតែបន្តនៅឡើយទេចា៎បើតាមក្រុមការងារបានផ្ដល់ព័ត៌មានមកគឺថាបានធ្វើឡើងតាំងពីព្រឹកមិញតែម្ដងដែលនៅថ្ងៃទី26ខែសីហានេះឯកឧត្តមឧបនាយករដ្ឋមន្ត្រីសុនចន្ទថុលដែលជាអនុប្រធានទី1នៃក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាបានដឹកនាំនៅប្រតិភូអន្តរក្រសួងរួមជាមួយនឹងអាជ្ញាធរមូលដ្ឋានចុះពិនិត្យមើលអំពីគម្រោងព្រែកជីកហ្វូណនតេជោហើយក្នុងការចុះពិនិត្យមើលនៅថ្ងៃនេះគឺបានធ្វើដំណើរតាមផ្លូវទឹកចេញពីចំណុចព្រែកតាហ៊ីងនៅក្នុងស្រុកកោះធំខេត្តកណ្ដាលទៅស្ទឹងអង្គរនិងស្ទឹងអូកែវនៅក្នុងទីរួមស្រុកអង្គរបរិយនៃខេត្តតាកែវរហូតទៅដល់ព្រំប្រទល់រវាងប្រទេសកម្ពុជានិងវៀតណាមគណៈដែលរសៀលនេះឯកឧត្តមឧបនាយករដ្ឋមន្ត្រីក៏នឹងចុះពិនិត្យមើលទីតាំងគម្រោងសាងសង់នៅទំនប់ទ្វារទឹកគេហៅថាទំនប់ទ្វារទឹកនាវាចរចា៎នឹងជាភាសាផ្លូវការនៅត្រង់ទំនប់អូតុមដែលជាសន្ទះផ្លូវទឹកព្រែកជីកហ្វូណនតេជោជាមួយនឹងដំណើរពិនិត្យមើលពេញមួយព្រឹកនៅថ្ងៃទី26នេះឯកឧត្តមឧបនាយករដ្ឋមន្ត្រីសុនចន្ទថុលក៏បានផ្ដល់បទសម្ភាសជាមួយនឹង BTV យ៉ាងដូចនេះព្រែកជីកហ្វូណនរបស់យើងគឺជាព្រែកមួយដែលយើងមិនតែព្រែកមួយគឺមួយក្នុង3ដែលសម័យហ្វូណននេះយកបានជីកមួយគឺអូកែវមួយវិញទេពីព្រែកជីកហ្វូណនយ៉ាងនេះបាទអញ្ចឹងយើងមើលតម្រៃហ្នឹងហើយព្រែកជីកហ្វូណនយើងមានចម្ងាយ180គីឡូម៉ែត្រក្នុង180គីឡូម៉ែត្រនោះ135គីឡូម៉ែត្រគឺយើងគាត់ថាបង្រីកទេណាអត់កែកុនទេព្រោះវាត្រង់ល្អ38គីឡូម៉ែត្រវាថ្កៃខ្លះវាកោងអញ្ចឹងយើងត្រូវធ្វើវាត្រង់ណា38គីឡូម៉ែត្រអញ្ចឹងយើងជីកថ្មីតែ7គីឡូម៉ែត្រទេសូមជម្រាបឲ្យច្បាស់ថា7គីឡូម៉ែត្រនៅកែបដែលជីកទៅដល់ទឹកសមុទ្រយើងតែម្ដងអញ្ចឹងមិនមែនយើងខ្ញុំជីកព្រែកថ្មីទេសូមបញ្ជាក់ឲ្យច្បាស់គឺព្រែកធម្មជាតិបរមរានរបស់ខ្មែរយើងគាត់38គីឡូត្រូវតែធ្វើឲ្យវាត្រង់កុំឲ្យបកោងតែជាងកប៉ាល់បើកកើតទេបាទណាសូមជំនួយសូមបញ្ជាក់ឲ្យច្បាស់ទីមួយឲ្យយើងយល់មិនមែនយើងជីកកង្ហែកកង្ហកដូចអ្នកខ្លះថាយើងជីកព្រែកកង្ហែកកង្ហកអីចឹងអត់មែនទេយើងតម្រង់អាប្រកាកង្ហកហ្នឹងឲ្យវាត្រង់ឲ្យវាត្រង់ទេហ្នឹងទីមួយសូមជម្រាបបាទអញ្ចឹងយើងមកមើលថ្ងៃនេះកន្លែងឈរនេះគឺកន្លែងទ្វារទឹកទី2ទ្វារទឹកទី1នៅជិតមេគង្គទ្វារទឹកទី2នៅតាកែវទ្វារទឹកទី3នៅកែបយើងត្រូវទ្វារត្រូវការទ្វារទឹក3នេះដើម្បីយើងធ្វើម៉េចរៀបចំកម្រោចទឹកសាបហូរទៅសមុទ្រចោលទឹកប្រៃវាហូរចូលមកវិញបាទសូមជម្រាបដល់ទ្វារទឹក3ទ្វារទឹក3នេះយើងអាចមានលទ្ធភាពបើកវា21ម៉ោងក្នុងមួយថ្ងៃ21ម៉ោងក្នុង24ម៉ោងបើកចោលទាំង3ក៏បានដែរអត់មានបញ្ហាទេបាទប៉ុន្តែយើងពេលខ្លះយើងត្រូវបិទពេលនីវ៉ូទឹកសមុទ្រវាទាបពេកអញ្ចឹងវាខ្លាចទឹកហូរចេញយើងបិទទៅបាទដល់ទឹកចូលមកវិញវាខ្លាចទឹកហូរចូលទឹកប្រៃចូលទឹកសាបយើងបិទទ្វារទៅជាធម្មតាទឹកវាស្មើគ្នានៅវោវាខ្ញុំសូមជម្រាបថាព្រែកនេះតឹង100ម៉ែត្របាទណា
បាទវាជម្រៅ 5.4 ទឹកហើយចំណុចធឿននាវាចោគឺ 80 ម៉ែត្រសូមជម្រាបថា 5.4 ទឹកនេះមិនមែនជីក 5.4 ទឹកលើដូចឲ្យយើងឈរលើផ្លូវនេះ 5.4 ទឹកទេ 5.4 ទឹកប្រៀបធៀបទឹកទៀបបំផុតនៅទន្លេមេគង្គនិងទន្លេបាសាក់របស់យើងសូមជម្រាបថាអញ្ចឹងបើនៅប្រាំងយ៉ាងតិច 5.4 ទឹកបើនៅវស្សាអាចឡើងដល់កន្លែងខ្លះ 10 ម៉ែត្រ 5-10 ម៉ែត្រនេះសូមជម្រាបថាយើងអាចដឹកទំនិញរហូតដល់ 3,000 តោនទៅតាមប្រជិះរបស់យើងបាទណាខ្ញុំសូមបញ្ជាក់ផងដែរអំពីផលប៉ះពាល់ព្រោះបងប្អូនប្រជាជនលោកពេញបារម្ភណាថាយើងមិនទាន់បានទូទាត់សងគាត់អីសូមជម្រាបថារៀបថាបានមិនទាន់យកដីកន្លែងណា1ម៉ែត្រនៅឡើយទេអត់ទាល់តែសុទ្ធកំពុងតែត្រាស់សេកន្លែងណាចប់ហើយវាយបកគោលហើយទើបក្រសួងសេដ្ឋកិច្ចនិងអរិយធម៌ដែលជាសេនាធិការបរិរដ្ឋរបស់យើងលោកនឹងទៅដោះស្រាយបញ្ហាផលប៉ះពាល់នោះមិនមែនស្អែកដោះស្រាយនេះស្អែកឲ្យរើចេញទេគាត់មានកម្មវិធីរបស់គាត់ច្បាស់ណាស់អញ្ចឹងសូមបងប្អូនប្រិយប្រិយលោកកុំបារម្ភឲ្យសុទ្ធកុំស្ដាប់ពាក្យចចាមរាមកាក់ពាក្យញុះញង់ថារដ្ឋាភិបាលយកដីធ្លីណាមិនបង់កម្រៃជូនគាត់ត្រឹមទៅមិនមែនអញ្ចឹងទេគឺមានក្រុមការងារពិសេសរបស់ក្រសួងសេដ្ឋកិច្ចនិងអរិយធម៌នេះសូមបញ្ជាក់ឲ្យច្បាស់ថ្ងៃនេះបងប្អូនខ្លះបារម្ភថាប្រិយជីក100ម៉ែត្រហេតុដូចម្ដេចយកដីគាត់ហួសពី100ម៉ែត្រសូមជម្រាបថាកន្លែងខ្លះ160ម៉ែត្រកន្លែងខ្លះ300ម៉ែត្រដោយសារអីក្បាលវាត្រូវបាត់អា100ម៉ែត្របាត់វាមិនកើតអញ្ចឹងចាំទីតាំងហ្នឹងយើងធ្វើឲ្យធំ300ម៉ែត្រកន្លែងខ្លះយើងកន្លែងសម្រាកកន្លែងចាក់សាំងឲ្យកណូតឲ្យក្បាលអញ្ចឹងវាត្រូវធំយ៉ាងហ្នឹងណាជួយតែគុំថាឯងមិនជិះយកធំលឹងឲ្យពី100ម៉ែត្រយកទៅកន្លែងណាទៅប៉ះពាល់តែយើងត្រូវបង្រីកឲ្យវាធំចឹងកប៉ាល់បាត់បានទេបាត់មិនកើតវាចេញពីទលេមេគង្គទលេលកែបទៅបាត់មកវិញមិនបានទេយើងទៅដៃគេបាត់ថយក្រោយវិញបានចឹងកន្លែងខ្លះ300ម៉ែត្រសូមជម្រាបបាទបញ្ជាក់ច្បាស់ណាបាទនឹងមួយទៀតសូមជម្រាបច្បាស់ដែរមានពាក្យចាំរាមមានមេខ្យល់ខ្លះបានទៅប្រាប់ថានេះត្រូវការធ្វើការងារជាកម្មករបើកគ្រឿងចាក់សម្រាប់គម្រោងប្រៃជីហ្វូណនត្រូវបង់លុយឲ្យគេណែខ្លះគេបង្កើតជា Telegram group បង់លុយគេ30-50ដុល្លារ100ដុល្លារខ្ញុំសូមជម្រាបថាអត់មានត្រូវការអ្នកបើកគ្រឿងចាក់អីទេយើងមិនទាន់បើកការដ្ឋានយើងមិនទាន់បានធ្វើកិច្ចការនៅឡើយទេបើកការដ្ឋានថ្ងៃ5ខែ8បើកការដ្ឋានហើយក៏ប៉ុន្តែយើងកំពុងតែដោះស្រាយផលប៉ះពាល់សិនហើយគ្មានយើងខ្ញុំក្រសួងនឹងគ្មានទៅទាលុយទាកាក់ទេហើយទៅបោះថាទាលុយ50ទៅ100ដុល្លារទើបបានធ្វើការបើកគ្រឿងចាក់គម្រោងប្រេជីកនេះអត់មានសោះអត់មានគ្រឿងចាក់មួយគ្រឿងទេសូមជម្រាបអញ្ចឹងសូមបងប្អូនពិប្រតដែលមានអ្នកគេមកញុះញោមមែនទោះណាសូមគេមកគៀងកធ្វើការហ្នឹងហើយបង់លុយគុំកាក់គុំបង់ឲ្យគេអត់ត្រូវបង់ឲ្យទេណាហើយបើឆ្ងល់ចង់បានព័ត៌មានពាក់ព័ន្ធប្រេជីហ្វូណនសូមអញ្ជើញចូលទៅគេហទំព័ររបស់ក្រសួងសាធារណការដឹកជញ្ជូនគេហទំព័រប្រេជីកហ្វូណនមាន group Telegram មាន Instagram មាន Facebook ចុះទៅសួរទៅមើលព័ត៌មានទៅណាតែយើងអត់មានព័ត៌មានជឿចេះតែនិយាយមិនត្រូវមិនកើតទេណាខ្ញុំសូមបញ្ជាក់ឲ្យច្បាស់ណាអត់មានជីកប្រេកកង្កែកង្អកដូចកទុយស្វាទេអានោះនិយាយច្បាស់តម្រង់កុំឲ្យវាកោងពេកថាមិនដឹងឲ្យសួរអ្នកមិនដឹងសុំសួរហើយចូលមើលគេហទំព័រ
ព្រែកជីកពូណត់របស់យើងដែលគ្រប់គ្រងដោយក្រសួងសាធារណការនិងដឹកជញ្ជូនរបស់យើងនេះខ្ញុំចិត្តថាចិត្តនិយាយអត់ត្រូវរឿងបាទនៅក្នុងនេះយើងមានអស់ហើយស្រ័យសូមជម្រាបថាយើងតម្រាយយើងបានមើលហើយណាប៉ុន្តែឥឡូវនេះយើងចង់បញ្ជាក់ទៀតថាមើលមុននេះមកដល់ពេលនេះវាមិនដែរអញ្ចឹងណាអញ្ចឹងយើងនេះមានអស់តម្រាយផ្លូវសូមជម្រាបថាក្រសួងសាធារណការជូនលោកមានទាំងអស់តម្រាយផ្លូវទីពេញនេះនេះសតម្រាយផ្លូវនេះកន្លែងយើងឈរនេះបាទបានណាអញ្ចឹងយើងមានអស់ហើយតម្រាយហ្នឹងហើយសូមជម្រាបថាផលប៉ះពាល់លើផ្លូវហ្នឹងផ្ទះប្រហែលខ្នងយើងនឹងតោះហើយយើងបានថតទុកហើយ drone ដីប្រហែលហិកតាយើងបានថតទុកអស់ហើយរោងចក្រមួយក៏មានយើងថតអស់ហើយមានកន្លែងទាំងអស់ផលប៉ះពាល់ប៉ុន្តែយើងមិនទាន់បានទៅជួបគាត់បញ្យលគាត់ហើយសងវាមិនណាអាហ្នឹងទុកឲ្យក្រសួងសេដ្ឋកិច្ចមរតកលោកមានតួនាទីទៅធ្វើកិច្ចការទៅតាមនេះសតទាំងអស់មានទាំងអស់នេះសតបន្លាយយើងមានអស់លើកឡើងតែ7គីឡូនៅកែបដល់អត់មានវាមានតែកង្កែបគាត់ទួយតែទួយពេកយើងទៅជី7គីឡូកែបមានទាំងអស់បាទគាត់ថាឥឡូវវាអត់មានទឹកអ្នកតិចមានពីលកម្ដៅសាមានហើយប្រាំងអត់មានទេដូច្នេះបើយើងត្រូវតែជីកវាហ្នឹងឲ្យបានទឹករហូតទឹកប្រាំងទាំងវាសាគម្រោងប្រជិច្វូណនដែលជួគឺត្រូវបានមជ្ឈដ្ឋានទូទៅជាច្រើនព្រមទាំងជំនាញបានមើលឃើញថាគឺជាសក្តានុពលកាន់តែល្អហើយនឹងច្រើនបន្ថែមទៀតសម្រាប់កម្ពុជាជាពិសេសគឺកំណើនសេដ្ឋកិច្ចនិងទទួលបានការអភិវឌ្ឍលើគ្រប់វិស័យគម្រោងនេះត្រូវបានមជ្ឈដ្ឋានក្នុងនិងក្រៅប្រទេសបន្តគាំទ្រយ៉ាងពេញទំហឹងដើម្បីឲ្យគម្រោងនេះក្លាយជាផ្លូវនាវាចរនិងប្រព័ន្ធភស្តុភារកម្មទន្លេបាសាក់ដោយតភ្ជាប់ផ្លូវទឹករវាងទន្លេទៅកាន់សមុទ្រកម្ពុជាហើយឆ្លងកាត់ខេត្តចំនួន4គឺខេត្តកណ្ដាលខេត្តតាកែវខេត្តកំពតនិងខេត្តកែប